ពិសេសកាលពីយប់ថ្ងៃសុក្រយើងបានដឹងហើយថាលោកដូណាល់ត្រាំត្រូវបានគេបញ្ជូនតាមអធិមភិកចៈទៅកាន់មន្ទីរពេទ្យទាហានមួយដែលនៅមិនឆ្ងាយប៉ុន្មានពីទីក្រុងវ៉ាស៊ីនតោននោះទេដូច្នេះតើមានន័យថាស្ថានភាពសុខភាពរបស់លោកត្រាំនឹងកំពុងតែស្ថិតនៅក្នុងអាការៈគួរឲ្យបារម្ភមែនទេពិសេស បាទភារីយោងតាមការផ្សាយរបស់បណ្ដាញព័ត៌មានអាមេរិកគេឃើញលោកដូណាល់ត្រាំបានដើរទៅឡើងអធិមភិកចៈដោយខ្លួនឯងដើម្បីធ្វើដំណើរទៅកាន់មន្ទីរពេទ្យ ក្នុងសារនោះលោកដូណាល់ត្រាំអះអាងថាលោកសុខសប្បាយទេគ្រាន់តែថាការមកពេទ្យនេះគឺដើម្បីធានាថាអ្វីៗនឹងមិនទៅជាធ្ងន់ធ្ងរដល់វេលាយប់ជ្រៅបន្តិចលោកដូណាល់ត្រាំបានសរសេរសារមួយទៀតនៅលើ ពេទ្យរយៈពេល2ទៅ3ថ្ងៃដើម្បីឲ្យក្រុមគ្រូពេទ្យតាមដានសុខភាពតែប៉ុណ្ណោះដោយវាជាការចាំបាច់ដែលត្រូវតែប្រុងប្រយ័ត្នអ្នកនាំពាក្យរូបនេះបញ្ជាក់ថាលោកដូណាល់ត្រាំមានស្ថានភាពសុខភាពធម្មតាដោយមិនត្រូវការជំនួយម៉ាស៊ីនអុកស៊ីហ្សែនទេលោកស្រីបន្ថែមថាលោកដូណាល់ត្រាំនឹងបន្តធ្វើការដឹកនាំប្រទេសពីមន្ទីរពេទ្យដោយផ្ទាល់តែម្ដងព្រោះថានៅទីនោះមានបន្ទប់ពិសេសមួយសម្រាប់ឲ្យលោកប្រធានាធិបតី
ដែលមានលក្ខណៈព្រួយបារម្ភថាលោកដូណាល់ត្រាំធ្វើបើមានស្មារតីរឹងមាំក្តីតែលោកដូណាល់ត្រាំបានចុះខ្សោយកម្លាំងកាយប្រហែលជាកត្តានេះហើយពីរីបានជាគេសម្រេចបញ្ជូនលោកដូណាល់ត្រាំទៅកាន់មន្ទីរពេទ្យកាលពីល្ងាចថ្ងៃសុក្រ តើទៅដល់មន្ទីរពេទ្យលោកដូណាល់ត្រាំបានទទួលការព្យាបាលបែបណាខ្លះទៅដើម្បីប្រយុទ្ធទៅនឹងមេរោគកូវីដ-19ដែលមាននៅក្នុងខ្លួនលោកនោះពិសេស បាទភិរិបាយោងតាមការអ้างរបស់អ្នកនាំពាក្យរបស់លោកដូណាល់ត្រាំគឺពេលទៅដល់មន្ទីរពេទ្យក្រុមអ្នកជំនាញបានឲ្យលោកដូណាល់ត្រាំទទួលនៅថ្នាំប្រឆាំងមេរោគឈ្មោះថាថ្នាំរ៉ាមដេស៊ីវៀប្រភពមួយទៀតពីលោកវិជ្ជបណ្ឌិតសៀនខុនឡេគ្រូពេទ្យប្រចាំរបស់លោកដូណាល់ត្រាំបានអះអាងថាក្រុមគ្រូពេទ្យបានចាក់បញ្ចូលសារធាតុអង់ទីកតថ្មីមួយប្រភេទចូលទៅក្នុងខ្លួនលោកដូណាល់ត្រាំសារធាតុអង់ទីកនោះគឺជាសារធា
ដែលមានការប្រកាសថាមានការពីលងាយថ្ងៃសុក្រក្រោយលេចឮដំណឹងនេះអ្នកជំនាញមួយចំនួនទៀតបានសម្ដែងការព្រួយបារម្ភព្រោះថាការចាក់បញ្ចូលសារធាតុអង់ទីកតថ្មីស្រឡាងដែលស្ថិតនៅក្នុងដំណាក់ការស្រាវជ្រាវមិនទាន់បានធ្វើការសាកល្បងទ្រង់ទ្រាយធំបែបនេះគឺជារឿងគ្រោះថ្នាក់ខ្លាំងណាស់ លោក ស្រី កាក្លា ពេរីស៊ីណូតូអ្នកជំនាញវិទ្យាសាស្ត្រម្នាក់នៅសាកលវិទ្យាល័យកាលីហ្វ័រញ៉ាបានលើកឡើងថាជាធម្មតាគេមិនអាចលេងសើចជាមួយនឹងផលអវិជ្ជមានដែលអាចបង្កឡើងដោយការចាក់បញ្ចូលអង់ទីកតថ្មីរបៀបនេះបានទេជាពិសេសនោះគឺលោកដូណាល់ ត្រាំ ជាពិសេសសថានភាពសុខភាពរបស់លោកដូណាល់ ត្រាំកំពុងត្រូវគេតាមដានយ៉ាងខ្លាំងព្រោះថានៅបាំងតែមួយខែទៀតប៉ុណ្ណោះគឺត្រូវដល់ថ្ងៃបោះឆ្នោតប្រធានាធិបតីអាណត្តិថ្មីតើមានអ្វីនឹងកើតឡើងទៅបើសិនជាស្ថានភាពជំងឺរបស់លោកដូណាល់ ត្រាំឈានទៅកាន់តែធ្ងន់ធ្ងរហើយលោកមិនអាចឈរឈ្មោះបោះឆ្នោតបានទេ បាទវិជាករណីមួយដែលមិនធ្លាប់កើតមានឡើងទាល់តែសោះសម្រាប់ប្រវត្តិសាស្ត្រអាមេរិកកាលៈទេសៈពេលនេះគឺវាស្ថិតនៅក្នុងភាពស្របិចស្របិលខ្លាំងណាស់ហើយសហរដ្ឋអាមេរិកហើយសហរដ្ឋអាមេរិកអាចនឹងប្រឈមនឹងវិបត្តិនយោបាយភេរីក្នុងករណីដែលស្ថានភាពសុខភាពរបស់លោកដូណាល់ ត្រាំឈានទៅធ្ងន់ធ្ងរហើយមិនអាចឈរឈ្មោះបោះឆ្នោតបានគឺគណៈបក្សសាធារណរដ្ឋត្រូវតែរៀបចំស្នើបេក្ខភាពឈរឈ្មោះថ្មីម្នាក់ទៀតល
គឺជាអ្នកស្នើបេក្ខជនឈរឈ្មោះថ្មីម្នាក់ទៀតនីតិវិធីនេះមិនមែនធ្វើមួយថ្ងៃបានទេពីរីគឺត្រូវចំណាយពេលមួយវិញទៀតនីតិវិធីបោះឆ្នោតបានចាប់ផ្ដើមជាបណ្ដាបណ្ដាទៅហើយនៅតាមរដ្ឋខ្លះដោយមានការបោះឆ្នោតតាមសម្បត់ផងនិងបោះឆ្នោតដោយផ្ទាល់តែម្ដងដូច្នេះសួរថាតើសញ្ញាឆ្នោតថ្មីជាមួយនឹងឈ្មោះបេក្ខជនឈរឈ្មោះថ្មីអាចធ្វើទាន់ដែរឬទេនៅមុនថ្ងៃទី3ខែវិច្ឆិកាពីរី
ក្នុងករណីនេះគឺអ្វីៗវាស្ថិតនៅលើការសម្រេចរបស់ក្រុមអ្នកបោះឆ្នោតដំណាងដែលបានទទួលសម្លេងឆ្នោតដោយផ្ទាល់ពីប្រជាជនអាមេរិកតាមធម្មតាក្រុមអ្នកបោះឆ្នោតដំណាងគឺជាអ្នកសម្រេចតែងតាំងប្រធានាធិបតីដោយយោងទៅលើលទ្ធផលសន្លឹកឆ្នោតរបស់បេក្ខជនឈរឈ្មោះនោះក៏ប៉ុន្តែគ្មានច្បាប់ណាមួយកំណត់ ជាច្បាស់ចាប់បង្ខំថាអ្នកបោះឆ្នោតតំណាងទៅតែបោះឆ្នោតតែងតាំងបេក្ខជនម្នាក់ជាប្រធានាធិបតីបើទោះបីជាបេក្ខជននោះមានជំងឺធ្វើការមិនកើតឬក៏បានទទួលមរណភាពនោះទេដូច្នេះវាមានន័យថាក្រុមអ្នកបោះឆ្នោតតំណាងអាចនឹងបោះឆ្នោតឬមនុស្សម្នាក់ទៀតឲ្យធ្វើជាប្រធានាធិបតីថ្មីតែយ៉ាងណាសភាខុនក្រេសនិងជាអ្នកឃ្លាំមើលផ្ដល់ភ្លើងខៀវបន្ថែមថា អាចទទួលយកបានដែរឬទេវាមានន័យថាក្នុងករណីវិបត្តិដ៏ស្មុគស្មាញនេះគឺគេត្រូវការជាចាំបាច់ឲ្យប៉ះធំធំទាំងពីររបស់សហរដ្ឋអាមេរិកស្រុះស្រួលគ្នាលើបេក្ខជនប្រធានាធិបតីថ្មីបើក្នុងករណីនៅតែមិនត្រូវគ្នាមានន័យថាបញ្ហានឹងត្រូវដាក់ចូលទៅកាន់តុលាការកំពូលសហរដ្ឋអាមេរិកយ៉ាងណាក៏ដោយភារីគ្មាននរណាហ៊ានស្រមៃទេថាសេណារីយ៉ូទាំងអស់នេះនឹងអាចកើតឡើងបានព្រោះថាបើសិនជាកើតមានមែននោះសហរដ្ឋអាមេរិកប្រកាសជាឈ
ាចនិងជាបិតាប្រជាធិបតេយ្យ